ជម្រាបសួរនិងស្វាគមន៍ប្រិមិត្តទាំងអស់ជាទីរាប់អានវិលជួបគ្នាសាជាថ្មីគណៈពេលនេះបងប្អូនប្រិមិត្តទាំងអស់គ្នាមកតាមដានពុំមានមួយសូមបងប្អូនប្រុងប្រយ័ត្នបន្តទៅទៀតចាប់ពីថ្ងៃទី18ដល់ថ្ងៃទី23ខែកញ្ញានេះនៅមានបន្តទៀតនៅភ្លៀងធ្លាក់ជាច្រើនផងដែរនៅព្រះរាជាណាចក្រកម្ពុជាយើងចំណែកពុំមាននេះផងដែរខ្ញុំបានដកស្រង់ចេញពីគេហទំព័រខ្មែរ Breaking News បងប្អូនប្រិមិត្តអស់គ្នាមកតាមដានពុំមានល្បិតនេះជាមួយនឹងខ្ញុំបាទភ្នំពេញក្រសួងធនធានទឹកនិងអតនិយមបានឲ្យដឹងដែរថាចាប់ពីថ្ងៃទី18ដល់ថ្ងៃទី23ខែកញ្ញានេះកម្ពុជានៅតែបន្តសម្ពាធទាបធ្វើឲ្យបណ្ដាខេត្តមួយចំនួនរងចំនួនទឹកភ្លៀងដល់ច្រើនលើសលប់យោងតាមសេចក្តីជូនដំណឹងបន្ថែមពីស្ថានភាពអាកាសធាតុរបស់ក្រសួងធនធានទឹកនៅថ្ងៃទី17កញ្ញានេះយោងទៅតាមការវិវត្តនៃស្ថានភាពអាកាសធាតុបានបង្ហាញឲ្យឃើញថាប្រព័ន្ធសម្ពាធទាប ITCZ បាននឹងបន្តអូសបន្លាយលាតសន្ធឹងពីលើប្រទេសកម្ពុជាគណៈដែលបច្ចុប្បន្នធ្វើឲ្យបណ្ដាខេត្តមួយចំនួនបានកំពុងតែរងការយាយីពីចំនួនទឹកភ្លៀងក្រសួងបានបន្តទៀតថាអាស្រ័យដោយប្រព័ន្ធសម្ពាធទាបកាន់តែបង្កើនឥទ្ធិពលគ្រប់រំដាប់លើប្រទេសកម្ពុជានោះក្រសួងធនធានទឹកនិងអតុនិយមសូមធ្វើការជូនដំណឹងបន្ថែមសូមបងប្អូនប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តនានាបង្កើនការប្រុងប្រយ័ត្នខ្ពស់ចំពោះចំនួនទឹកភ្លៀងដែលបង្កដោយភ្លៀងច្រើនលើសលប់ជាពិសេសខេត្តកោះកុងខេត្តព្រះសីហនុខេត្តកំពង់ស្ពឺកំពង់ធំពោធិ៍សាត់បាត់ដំបងប៉ៃលិនសៀមរាបបន្ទាយមានជ័យឧត្តរមានជ័យនិងខេត្តព្រះវិហារចាប់ពីថ្ងៃទី18ដល់ថ្ងៃទី23ខែកញ្ញាឆ្នាំ2019នេះជាក់ស្ដែងនៅឯខេត្តព្រៃវែងកំពស់ទឹកទន្លេមេគង្គនៅតែបន្តហក់ឡើងគួរឲ្យកត់សម្គាល់បង្កឲ្យផ្ទះសំបែងគេហដ្ឋានរដ្ឋាសម្ព័ន្ធនានាជាច្រើននៅក្នុងស្រុកចំនួន5នៃខេត្តព្រៃវែងបានទទួលរងនៅការជន់លិចយោងទៅតាមរបាយការណ៍របស់លោកឌុចគុន្ធាអភិបាលរងខេត្តទទួលបន្ទុកក្រុមហន្តរាយខេត្តបានបញ្ជាក់ឲ្យដឹងដែរថាកាលពីថ្ងៃទី16ខែកញ្ញាឆ្នាំ2019នេះក្នុងចំណោមក្រុងស្រុកទាំង13នៃខេត្តព្រៃវែងមានស្រុកចំនួន5បានរងនៅការជន់លិចពីគ្រោះទឹកចំនួនមានដូចជាស្រុកស៊ីធូកណ្ដាលស្រុកពីរៀងស្រុកពោវិលស្រុកពីមរោនិងស្រុកពីមចូលស្មើ33ឃុំនិងមាន211ភូមិដោយមានប្រជាពលរដ្ឋរងប៉ះពាល់ផ្ទះលិចទឹកចំនួនសរុប4806គ្រួសារក្នុងនោះផ្ទះលិចទឹកធ្ងន់ធ្ងរចំនួន3933ខ្នងផ្ទះនឹងបានជន់លិចទៅកាន់ផ្ទះរបស់បងប្អូនប្រជាពលរដ្ឋហើយផងដែរនឹងបានជម្លៀសពួកគាត់ទៅកាន់ទីទួលសុវត្ថិភាពចំនួន24គ្រួសារហើយគ្រួសារខ្វះស្បៀងចំនួន455គ្រួសារឈឺ5នាក់ប៉ះពាល់ស្រូវសារចំនួន3753ហិកតានិងខូចខាតចំនួន1301ហិកតាមានអ្នកភូមិចំនួន156ភូមិដែលរងការប៉ះពាល់ទឹកចំនួនលិចផ្លូវដោយប៉ះពាល់ទៅលើផ្លូវកៅស៊ូប្រវែង100ម៉ែត្រចំពោះផលប៉ះពាល់ដល់ផ្លូវលំប្រវែង 67.530 ម៉ែត្រនិងខូចខាតប្រវែង 22.155 ម៉ែត្រប៉ះពាល់ដល់សាលារៀនចំនួន29កន្លែងមណ្ឌលសុខភាព1កន្លែងប៉ះពាល់អណ្ដូងទឹកចំនួន278អណ្ដូងប៉ះពាល់ទៅដល់បង្គន់អនាម័យចំនួន300បង្គន់ប៉ះពាល់ទៅដល់ប្រឡាយនិងទំនប់ប្រវែង 150.758 ម៉ែត្រនិងខូចខាតប្រវែង300ម៉ែត្រផងដែរហើយនៅថ្ងៃទី16ខែកញ្ញានេះលោកឌុចគុន្ធាបានដឹកនាំក្រុមការងារកម្លាំងសមត្ថកិច្ចទាំង3អង្គភាពចូលរួមច្រកដីដាក់ដៃទន្លេទប់ត្រង់ផ្លូវចំណុចកំពង់ខ្សាច់នៅក្នុងស្រុកពោរៀងដើម្បីការពារកុំឲ្យទឹកជន់លិចបានប្រវែង650ម៉ែត្រទោះបីជាយ៉ាងណាក៏ដោយក្នុងនោះអញ្ញាធរខេត្តតែងតែចោះពិនិត្យមើលស្ថានភាពទឹកទន្លេមេគង្គជាប្រចាំនិងបានណែនាំ
ឲ្យប្រជាពលរដ្ឋត្រូវមានការប្រុងប្រយ័ត្នខ្ពស់ព្រមទាំងបានជំរុញឲ្យអាជ្ញាធរមូលដ្ឋានបន្ថែមការប្រុងប្រយ័ត្នឲ្យបានខ្ពស់ក្នុងការត្រៀមលក្ខណៈដើម្បីជួយសង្គ្រោះប្រជាពលរដ្ឋមកកន្លែងទីទួលសុវត្ថិភាពជាពិសេសនៅតំបន់គ្រោះថ្នាក់ឬហាមមិនឲ្យធ្វើដំណើរឆ្លងកាត់ត្រូវបានដាក់ស្លាកសញ្ញាសម្គាល់ឲ្យពួកគាត់បានដឹងហើយអាជ្ញាធរទាំងអស់ត្រូវដាក់កម្លាំងវេនប្រចាំការនៅតាមកន្លែងដែលប្រឈមនឹងការលិចលង់ខ្លាំងដើម្បីធានាសុវត្ថិភាពជូនបងប្អូនប្រជាពលរដ្ឋផងដែរបើតាមការឲ្យដឹងពីលោកជុំសុភីប្រធានមន្ត្រីទុនធានទឹកនិងអតុនិយមខេត្តប្រៃវែងនៅថ្ងៃទី17ខែកញ្ញានេះថាជាសម្រាប់កម្ពស់ទឹកកម្រិត 6.92 ម៉ែត្រខ្ពស់ជាងថ្ងៃម្សិលមិញ 0.9 ម៉ែត្រខណៈដែលកម្រិតប្រកាសអាសន្នគឺ 7.5 ម៉ែត្រផងដែរពលមានទាំងពីរនេះឈានដល់ទីបញ្ចប់ហើយខ្ញុំបាទសូមអគុណប្រិយមិត្តទាំងអស់គ្នាដែលតាមដានពលមានទាំងពីរនេះតាំងពីដើមរហូតដល់ចប់នៅពេលនេះខ្ញុំបាទសូមអគុណនិងសូមជម្រាបលា